សូមស្វាគមន៍មកកាន់កម្មវិធីបង្រៀន Java Programming ជាភាសាខ្មែររបស់មជ្ឈមណ្ឌល Career Software HRD នៅក្នុងវីដេអូនេះយើងនឹងសិក្សាអំពីជំពូកទី 11 ដែលនិយាយអំពី file និង input output ហើយមេរៀនទី 1 គឺ file និង I/O ហើយនៅក្នុងមេរៀនទី 1 នេះផងដែរយើងបានបែងចែកចេញជា 6 ចំណុចដែលទី 1 យើងនិយាយអំពី byte stream ទី 2 យើងនិយាយអំពី character stream ទី 3 យើងនិយាយអំពី standard stream ទី 4 យើងលើកបង្ហាញអំពីការ read និងការ write file ទី 5 និយាយអំពី file input stream ទី 6 យើងនិយាយអំពី file output stream នៅពេលនេះសូមចាប់ផ្ដើមនៅមេរៀនយើងគឺទី 1 គឺ byte stream ថាតើអ្វីទៅជា byte stream Java byte stream គឺគេប្រើវាសម្រាប់ធ្វើការដំណើរការ input និង output ទិន្នន័យដែលមានទំហំ 8 bit ឬក៏ស្មើនឹង1 byte នឹងឯងវាមានខ្លះជាច្រើនដែលប្រើតទៅជាមួយនឹង byte stream តែខ្លះដែលគេប្រើញញឹមជាងគេគឺ file input stream ហើយនិង file output stream ដែល file input stream និង file output stream នេះគេប្រើសម្រាប់ពាក់ព័ន្ធជាមួយនឹងការ write ទៅកាន់ file ហើយនិងការ read ចេញពី file វិញហើយយើងសូមបង្ហាញនៅឧទាហរណ៍ code ដែលនេះគឺយើងប្រើសម្រាប់ធ្វើការ copy file ពី copy ពី file មួយហើយ write ចូលទៅកាន់ file មួយទៀតអញ្ចឹងខ្ញុំសូមបង្ហាញនៅ code ឧទាហរណ៍តែម្ដងនៅក្នុង Eclipse ឥឡូវនេះសូមមកមើលឧទាហរណ៍ដែលបញ្ជាក់ពីការ read និង write file ប្រើប្រាស់ file output stream និង file input stream ហើយដើម្បីប្រើប្រាស់នៅ file input stream និង file output stream បានយើងត្រូវការ import នៅ java.io.py ហើយឥឡូវខ្ញុំសូមបង្កើតនៅ public static void main មួយតមកយើងបង្កើតនៅ object file input stream មួយ fin ប្រើយកបង្កើតវាដើម្បីទៅធ្វើការ read file ឬចេញពី file មកវិញហើយ file output stream សម្រាប់ write ទៅកាន់សម្រាប់ write ចូល fileតមកយើងfile output stream សំទោស p មួយទៀតហើយត្រូវការតមកយើងត្រូវការប្រើ try type ចឹងអានេះយើង finally តមក f in ស្មើនឹង new file input stream អានេះយើងដាក់ path របស់ file ដែលយើងចង់ read ចេញមកអញ្ចឹងដើម្បី read ចេញពី file បានយើងត្រូវបង្កើត file មួយនៅក្នុងខ្ញុំសូមបង្កើត file មួយ new text file ដាក់ឈ្មោះថា my input file ហើយនៅក្នុង file នេះខ្ញុំសូមសរសេរថា this is copy file ហើយ save អញ្ចឹងចំពោះ fin នេះវាធ្វើការចេញពី file អញ្ចឹងខ្ញុំសូមធ្វើការចេញពី file មួយនេះគឺ file អញ្ចឹងយើង copy path យកមក path ក្នុងនេះក្នុងនេះគឺដាក់ path របស់ file ដែលយើងចង់ read តមកយើង slash យកឈ្មោះ file របស់យើង copy មកយើង path នៅនេះហើយត txt ហើយចំពោះនៅក្នុង Java យើងត្រូវការថែម slash មួយទៀតចំពោះ path វានេះដោយសារតែ slash មួយហ្នឹងគឺសញ្ញាពិសេសរបស់ Java ហើយយើងដើម្បីប្រើប្រាស់ពួកវាបានយើងត្រូវការ throw នៅ IO exception ចឹងវាបាត់ error ហើយយើង f out ស្មើ new file output stream ចឹងអានេះយើងត្រូវការ
viên file viênបង្កើត file មួយទៀតដាក់ path ទៅមួយយើងដាក់ my output file.txt ចឹងនៅពេលនេះវានឹងបង្កើត file មួយដែលឈ្មោះថា my output.txt ដើម្បីធ្វើការរងចាំទទួលនៃការ copy ចេញពី file មួយនោះពី file ខាងលើចឹងនៅក្នុងការនេះគឺវារៀបចេញជា integer ចឹងយើងសូមបង្កើត integer មួយដើម្បីទទួលយកតម្លៃពីការ read file fin ចឹងយើងត្រូវការប្រើ value b ស្មើ fin dot read ចឹងវាថា b វាទទួលតម្លៃ read ចេញពី fin ហើយបើសិនជាវា ខុសពីដកមួយបានថាវានៅមាន file នេះមានអក្សរនេះអញ្ចឹងឲ្យវា f out ឲ្យវារាយចូលទៅ file my output file ហើយ finally យើងប្រើប្រាស់សម្រាប់ការពារបើសិនជា fin ស្មើនឹងនេះ copy ណាអញ្ចឹងឲ្យវាបិទ fin ហើយបើ f out copy ណាអញ្ចឹងឲ្យវា f out dot close ជានៅពេលនេះយើងនឹងយើងបង្កើតនៅយើងនេះធ្វើការ fin file input stream ធ្វើការរៀបចេញពី file my input file ហើយ fr នេះយើងរាយ file មួយដែលបង្កើត file មួយឈ្មោះថា my output file ហើយយើងបង្កើត integer b មួយដើម្បីទទួលតម្លៃពីការ read របស់ចេញពី fin នេះគឺ my input file នេះតមកយើងនឹងធ្វើការរាយចូលទៅកាន់ file my output stream នេះអញ្ចឹងនៅពេលដែលយើង run នេះវានឹងបង្កើតនៅ file មួយដែល copy ចេញពី file my input file ចឹងនេះគឺវាបង្កើត file មួយដែលវា copy ចេញពី my input file នេះគឺមាន copy នៅតម្លៃអក្សរនៅក្នុងនេះគឺដូចគ្នាចឹងសូមតនៅមេរៀនយើងដល់ by stream ឥឡូវចូលដល់ character stream ដែល character stream នេះគឺវាប្រើសម្រាប់ដំណើរការ input និង output នៅ data ដែលមាន 16 bit Unicode បែរថា by stream នេះគឺ read តែ 8 bit ទេម្ដង1 byte តែនេះវា read ម្ដង 16 bit គឺម្ដង 2 byte ហើយខ្លះដែលពាក់ព័ន្ធសម្រាប់ការប្រើប្រាស់មួយវិញគឺ file reader និង file writer ហើយ file reader គឺវា read ម្ដងបាន 2 byte ហើយ file writer រាយម្ដងបាន 2 byte ដោយយើងខ្ញុំនិយាយមុនហ្នឹងចឹងហើយឧទាហរណ៍ដូចគ្នាចំពោះការ copy file គឺយើងគ្រាន់តែបដូរកន្លែងទៅ file input stream ទៅជា file reader ហើយនឹង file output stream ទៅជា file writer ហើយនឹងធ្វើការ import នៅpackage មួយចំនួនដូចខាងលើនេះហើយសម្រាប់ផ្សេងចំណុចផ្សេងទៀតគឺវាដូចគ្នាគ្រាន់តែវាខុសគ្នាត្រង់ថា character stream គឺយើងធ្វើការ read និង write ម្ដង 2 byte សម្រាប់ byte stream វិញគឺនឹង write ម្ដងបានជាបានតែ 1 byte ហើយចំពោះ standard stream នៅក្នុង program ទាំងអស់វាសុទ្ធតែមាន standard IO គឺ standard input output សម្រាប់ឲ្យយើងធ្វើការឲ្យ user ហ្នឹងអាចបញ្ចូលតម្លៃពី keyboard យើងទទួលតម្លៃការបញ្ចូលពី user ពី keyboard ហើយយើងអាច output វិញទៅលើ screen ហើយ standard stream ហ្នឹងគឺយើងធ្លាប់បានប្រើប្រាស់ជាញឹកញាប់មកហើយគឺទី1គឺ system in វាសម្រាប់ធ្វើការចាប់យកតម្លៃបញ្ចូលពី keyboard របស់ user តាមរយៈ console ហើយ system out នេះសម្រាប់គឺបង្ហាញតម្លៃដែលយើងបញ្ចូលមកហ្នឹងទៅលើ console វិញហើយ system ER ហ្នឹងគឺវាដូចជា system out ដែរតែគ្រាន់តែទូទៅ system ER គឺវាបង្ហាញ text ពណ៌ក្រហមដោយសារតែវាបង្ហាញថាជា error នេះគឺជាឧទាហរណ៍ដែលយើងប្រើប្រាស់នៅក្នុងនេះចឹងខ្ញុំសូមបង្ហាញនៅឧទាហរណ៍នេះនៅក្នុង Eclipse ឥឡូវនេះសូមមើលឧទាហរណ៍ដែលនិយាយអំពី standard stream ហើយដើម្បីប្រើប្រាស់នៅ standard stream យើងត្រូវការ import នៅ
java.io.sky ហើយយើងត្រូវការប្រើប្រាស់ scanner ចឹងយើងត្រូវការ import នៅ java.util.scanner ហើយយើងបង្កើតនៅ object reference box class scanner មួយស្មើហើយវាស្មើនឹងតមកយើងត្រូវការដើម្បីប្រើនៅពួកពាក់ព័ន្ធមួយ IO នេះត្រូវការ throw នៅ IO exception ហើយប្រើប្រាស់នៅ try catch final ហើយយើងឲ្យ cin scanner របស់យើងមក new scanner នៅ system in ដើម្បីចាប់យកតម្លៃពីការបញ្ចូលហើយ system out យើងបង្ហាញនិយាយថាគេថាឲ្យគេចុច soft view ដើម្បីឈប់បញ្ចូលនៅតម្លៃ to quit ហើយយើងត្រូវការប្រកាសនៅឆា C1 ដើម្បីទទួលយកតម្លៃពី input របស់ user ដើម្បីយកតម្លៃ input របស់ user ចូលក្នុង cin របស់យើងហើយយើងចាប់បោះតម្លៃចូលក្នុង C អញ្ចឹងយើងត្រូវការ do while loop មួយដើម្បីឲ្យ user បញ្ចូលរហូតដល់គាត់ចុច soft view ហើយគាត់លែងបញ្ចូល dot print please enter អមយើងឲ្យ c ស្មើឲ្យ cin dot next នេះមកថាចាប់យកនៅតួអក្សរដែលនៅពេលដែល user ចុច enter តម្លៃដែល user បញ្ចូលហើយគាត់ចុច enter អញ្ចឹងយើងយកឆា add យើងយកតួអក្សរនៅទី1ដែលគាត់បានបញ្ចូលមកអញ្ចឹងយើងបានចាប់បានពី user input ហើយយើងបង្ហាញវិញប្រើប្រាស់នៅ standard stream output ប្រើប្រាស់នៅ print line អញ្ចឹងយើងដាក់ថា u enter បូកមួយ c ហ្នឹងមកជាទៅការ do while loop ទៅការ while បើសិនជាវាធ្វើរហូតលុះត្រាតែ user input ហ្នឹង c ហ្នឹងគឺវាស្មើ q បើវាជប់ធ្វើអញ្ចឹង finally យើងប្រើបើ cin ហ្នឹងវាខុសពី null អញ្ចឹងឲ្យ cin.clock យើងសូម run មើលអញ្ចឹងគេប្រាប់ថា enter q to quit អញ្ចឹងខ្ញុំវាយអក្សរ k ពេល enter ទៅវានឹង output k ហើយ d គឺវាធ្វើរហូត ds គឺវាចាប់យកតួទី1គឺយកអក្សរ d អញ្ចឹងបើសិនជាខ្ញុំចុចយកអក្សរ q quit អញ្ចឹងបានថាវាឈប់ដំណើរការហើយអញ្ចឹងគឺវាលែងដំណើរការទៀតហើយសូមអរគុណឥឡូវក៏លេខទៅមើលមេរៀនយើងបន្តគឺចំណុចទី4គឺនិយាយអំពីការ read និង write file ដូចយើងបាននិយាយខាងលើហើយគឺ input stream គឺយើងប្រើសម្រាប់នៅ read file ចេញពីទិន្នន័យចេញពីប្រភពណាមួយហើយចំពោះ output stream គឺយើងសម្រាប់ធ្វើការបង្ហាញទៅកន្លែងណាមួយហើយខាងក្រោមនេះគឺជា hierarchy នៃ class ដែលជាប់ទាក់ទងជាមួយ input stream គឺ class ទាំងអស់វា extending ពី object ហើយវាមាន class output stream class input stream ហើយនៅក្នុង class output stream ហ្នឹងគឺវាមានclass 3ផ្សេងទៀតហើយនៅក្នុង file output stream វាមាន class 3ទៀតហើយក្នុង input stream នេះគឺវាមាននៅក្នុង input stream វាមាន class ចំនួន5
ហើយនៅក្នុង filter input stream មានខ្លះ3ទៀតឥឡូវនេះសូមកន្លែងមកមើល file input stream តើអ្វីទៅជា file input stream file input stream វាគឺជា stream មួយដែលគេត្រូវបានប្រើប្រាស់ដើម្បីធ្វើការ read ឬក៏អានទិន្នន័យចេញពី file ហើយក្នុងការធ្វើការ read នោះបានយើងត្រូវបង្កើត object វាដែលប្រើប្រាស់នៅ keyword new ហើយខាងក្រោមនេះគឺជា constructor នៃការបង្កើតនៅ object របស់ input stream file input stream យើងត្រូវមាន input stream ហើយដាក់ឈ្មោះ object របស់យើងហើយ new keyword new ហើយ constructor របស់វាហើយចំណែកខាងក្រោមនេះគឺជា constructor ប្រើសម្រាប់បង្កើត object រួចយើងធ្វើការ file object ហើយយើងធ្វើការយក input stream object ហ្នឹងធ្វើការទិន្នន័យចេញពី string file មួយនោះហើយនេះគឺជា method មួយចំនួនដែលធ្វើការប្រើប្រាស់ជាមួយនឹង input stream ចំណែក file output stream វិញវាផ្ទុយពី file input stream គឺវាប្រើសម្រាប់ធ្វើការបង្កើត file ហើយនឹងធ្វើការ write ចូលទៅកាន់ file ខណៈដែល file input stream គឺសម្រាប់ធ្វើការ read ហើយ file output stream នេះគឺយើងមុននឹងបង្កើត object ចេញពី file វាពិនិត្យមើលសិនថាតើ file នេះ check មើលថា file នេះវាបង្កើតហើយនៅបើសិនជាមិនទាន់បង្កើតទេវានឹងបង្កើត file ថ្មីហើយខាងក្រោមនេះគឺជា constructor ដែលសម្រាប់ធ្វើការបង្កើតនៅ file output stream ចេញពី file string មួយហើយ write file យើងប្រកាស class output stream ទៅមក object reference របស់យើងទៅមក new keyword new ហើយនឹង constructor របស់វាហើយខាងក្រោមនេះគឺយើងបង្កើត file object ហើយបង្កើត object stream object នេះ output stream object មួយដើម្បីធ្វើការ write ទៅកាន់ file string file មួយនោះហើយនេះគឺជា method មួយចំនួនដែលប្រើប្រាស់ជាមួយនឹង file output stream ហើយនេះគឺជា code ឧទាហរណ៍ដែលនិយាយអំពីការយើងបង្កើត file មួយហើយយើងធ្វើការ write ចូល file បន្ទាប់មកយើងធ្វើការ read ចេញពី file នោះវិញអញ្ចឹងខ្ញុំសូមបង្ហាញឧទាហរណ៍នៅក្នុង Eclipse តែម្ដងឥឡូវនេះសូមមកមើលឧទាហរណ៍ដែលនិយាយអំពី file input stream និង file output stream ដើម្បីធ្វើការ read យើងធ្វើការ write file ហើយនិង read file ហើយឥឡូវនេះខ្ញុំសូមដើម្បីធ្វើការជាមួយនឹង file input stream និង file output stream បានយើងត្រូវការ import java.io.sky តោះមកយើងប្រកាស array មួយ array byte មួយដើម្បីឲ្យធ្វើការ write file write array នេះចូលទៅកាន់ file នេះស្មើ11 12 35តើមកយើងបង្កើត object output stream មួយkeyword new file តើមកយើងដាក់ path យើងចង់បង្កើតនៅក្នុង folder ណាអញ្ចឹងយើងសូមដាក់បង្កើតនៅក្នុង folder នេះតែម្ដងយើង copy path នេះចូលមកដាក់អានេះយើងត្រូវថែម slash មួយទៀតបើមិនចឹងទេវានឹង error បែបនេះតោះមកយើងដាក់ឈ្មោះ file របស់យើងoutput.txt អានេះគឺវាឲ្យយើងប្រើប្រាស់នៅ try catch គឺទៅការស្រួល exception អញ្ចឹងយើងសូមប្រើ try catch ហើយតទៅពីយើងបង្កើត object សម្រាប់ធ្វើការ write file ហើយចឹងយើងធ្វើការធ្វើ loop ដើម្បីធ្វើការ write ចូលទៅកាន់ file
Prabhana for loop in I smart sound I loop I third chain by array dot length I vô chẳng như ngồi về OSTR dot right nơi ở phía right by array cho đây một đón một thiệt đó mới những thực cả clock vì mình bật vì và tàu vì ra hay những thực cả bật vì anh ní chụp của này ní cái những bậc bài array muối để mình tôi làm lạiแบบนี้đó mới những bậc object nơi file upload stream là bây giờ bên praprat nó không ca rai cho tất cả file hay ní dương thưa ca rai cho can phá đời praprat loop đó mới những tất cả bật nơi bật vì mình tập mới đậm bay thì trên bị pha với những cái bậc ca nơi input stream muối ins mà new file input stream những đặt hàm với trên sum copy hàm về lên họ mới như bậc các lời sai muối đầm bay mà là và xin chia pha miến và xin là cà pha là miến trắng xong nhưng giờ sáng là bây giờ ta mới thường luôn mới tất cả thơ lúa là mấy tất cả trên bị phá rồi bởi sân thì về tôi chuyển sáng chẳng là chế và plus mới giờ là system dot out dot print dot read method dot init thơ ca sau đó thơ ca thì trên bị phá mà đầu mùi chẳng chọc nữa lấy những số một mơ còn lại ní lấy nơi khung ní cái pan mới nè cho nên bây giờ ra tới viên nâng bậc ca nơi pha muối để mình chua tha output text viên bậc ca nơi pha muối chua tha output text tao máu viên nâng chua ca rái nơi ở đây trầu hay tao máu chua ca đi tranh over tranh xung mơ được mặt mình so ní khi vi bậc ca pha muối output dot txt tranh hay viên chua ca đi tranh bị pha đi chỉ trong cái số một con đọc trong nét ra trước rồi chỉ trong phần video để bạn chụp sạc các một phần video đi lại hai năm mới mình top nhìn cho cả bằng hai MP collection số một con